Okay, now let's go, everyone. Yeah. Did you congratulate Tessa her exam? Ta, chân vô mùi nè. Bây cha. Vô B, như thế. On passing her exam. Okay, chân dân chân nắm á, tao nè. Biết congratulate dân chốt của mình đang on á. Và chân cái là thá structure with to congratulate somebody on nó cứ cái lại nó cứ dương ở bố chúng mình verb ing lại nữa. Ok, bố chúng mình verb ing. Ok, chẳng bị on á chứ bố nó bị on passing rồi có on a chẳng tay và xem cả block passing chẳng tay. Ok, 47. I didn't like it in the city at first, but now here. Okay, đại kế. B. BM used to living. Bây cha. B đây. Tầm rong phổ biến bài check. Used to. Yeah. Và chất cứ B used to. Và bị bấy. Và thay kết. Ok, used to. Và 7% thì tích cứ nơi mình đang khỏi tích cứ trong bây giờ làm ít ca phổ biến. Ta về là cái nạp mày trong này. Và chẳng bác sinh dương pra bia used to dương pra tập club này ta vậy mũi đại club thưa ca biệt đặc cả đây những ai pra chuyên nông chuyên một passing format và used to đấy bây giờ ở việc passing for xẹp vậy này một tích cực be used to và đánh nhóm về cắt sẵn đấy nè và chọn chung như đấy cứ ban nhóm thật và chẳng be used to đấy dương pra tha swam và đôi khi dương thuê mũi đà tới bị swam á và mỗi tiết cứ bay cứ get used to và get used to nó cứ sẽ có một phiêu viết cứ cùng phong tay bị water of hip swam. Ok ta chẳng cái lại nó cứ dương và to tay mà đó I didn't like it in the city at first và trong mà cho chất nơi thì trong thế là bồng lại but now here chẳng A B C D mình vô mùi nát rồi nhé. B. B. Okay. Chính the correct answer is và bữa sau sẽ làm được B tới B và bữa sẽ làm cái gì? Okay. B. Okay, chính là lại nó cứ I'm used to living. I'm used to living cứ cho lại be used to cái P nè và chính cái lại nó cứ xóa mày chính but now I'm used to living here. Còn tay là nếuខ្ញុំស៊ាំនឹងការរស់នៅទីនេះហើយបាទអត់បកប្រែតែកំពុងរស់នៅទេណាតិចឃើញទម្រង់ ing កន្លែងនេះបកប្រែកំពុងរស់នៅ no អូខេយើងបកប្រែតែស៊ាំទៅនឹងអីមួយបាទអូខេ48 they raise the money simply raise យ៉ាពេលទៅ raise នេះគេ raise up your hand នេះលើកដៃហ៎ប៉ុន្តែពេលទៅ raise money ប្រែថាសន្សំលុយឬក៏រៃលុយរៃគេលុយអីណា raise the money ហ្នឹង okay they raise the money simply for it yeah it was easy yeah មួយណា ABCD តោះលឿនតិចមក B. អូសាឡានថា B គូឲ្យសាឡានមកទៅ okay by asking yeah ដោយការសុំ okay 49 as we walk past យ៉ាពេលទៅ walk past ហ្នឹងប្រែតែដើរកាត់ណាបងប្អូនព្រោះដល់តាំងខ្ញុំទៅដើរកាត់មុខមន្ទីរពេទ្យមិញដើរកាត់មុខpharmacy មិញអីចឹងទៅណាអញ្ចឹងពេលទៅ walk past ដើរកាត់ as we walk past we saw Nigel យ៉ា Nigel ឈ្មោះមនុស្សណា his car អូខេមួយណាខ្ញុំ B ចា B ខ្ញុំ D ចា D អូហើយតាមសាឡានឲ្យទៅសាឡានថា D អូខេyeah the answer is D NC ចាកំឡុងកិច្ចអាសាប់ដើមគ្រាន់តែ okay washing កន្លែងហ្នឹងណា okay we saw Miguel washing his car
នៅពេលដែលយើងបានដើរឆ្លងកាត់ហ្នឹងពួកយើងបានឃើញនិយាយកំពុងតែលៀងឡានរបស់គាត់អូខេ correct ចាស់ត្រូវហើយអូខេយើងយកចូល nouns and articles បាទជននាមឬក៏ពាក្យនាំមុខពាក្យនាំមុខនាមពាក្យថា article គឺសំដៅទៅលើអូខេearn បាទអញ្ចឹង article បានជាពីរគឺបានជា definite article និង indefinite article មានន័យថាពាក្យនាំមុខនាមច្បាស់លាស់និងពាក្យនាំមុខនាមមិនច្បាស់លាស់អូខេតោះឥឡូវយើងបន្តតែម្ដងសូមបន្តណា50 I need to buy ទីចាពួកឯងនឹងឃើញគេប្រើចំណាំប្រើញឹកញួរទៅ ចំណាំប្រើ C ហ៎អូឥឡូវស្រាគូ C ទៀតណាអូខេឆ្នាំអូខេល្អតាបាទដូចជាគេច្រើនហាក់ទំប៉ាំងហ្នឹងថាស្អីគេតាក់តង គេថា a loaf of bread នំប៉័ងមែនទេ a loaf ហ្នឹងប្រែទឹកដុំបងប្អូនបាទប៉័ងមួយដុំឬក៏មួយចំណិតអីយើងអាចប្រើជំនួសពាក្យ slice បានអញ្ចឹង a loaf of bread បាទនំប៉័ងមួយដុំអូខេ51 my father is not only the town mayor he runs to the town mayor ណាបាទ town mayor ប្រែថាជាវាយក្រុងយកអីbusiness he runs a business ចឹងហ៎ដូចឆ្លើយយូរទៅឆ្លើយលឿនទេស្រឡាញ់វិញអូខេមើលហ្នឹងចាំដាក់ចេញអូចាំតែចេះអូខេមែនបកកែមែនអូខេ good job អូខេ my father is not only the town mayor he runs a business too បាទគណៈឪពុករបស់ខ្ញុំមិនត្រឹមតែជាចៅហ្វាយក្រុងទេបាទគាត់បើកមុខចំនួនមួយផងដែរណា run កន្លែងមិនរត់ទេណា run a business ប្រើបើកមុខចំនួនបើកអាជីវកម្មណាOkay, 52. The produced at our factory in Scotland. Produce ហ្នឹងវាជាverb បកថាផលិតបាទបើសិន product ផលិតផលបើសិន production ផលិតកម្មអូខេជាមួយណា D ចា D ចឹងហ៎ C ហ៎ស្មានក៏ទីត្រូវហើយអូខេ goods are goods ហ្នឹងប្រើថាទំនិញណាអូខេអញ្ចឹងមិនបានគេប្រើ are កន្លែងហ្នឹង goods picture យើងប្រើជាមួយ is ទេប៉ុន្តែបើសិន goods កន្លែងហ្នឹងបាទ good ប្រើ are ដោយសារទំនិញហ្នឹងគឺសំដៅទៅលើច្រើនប្រភេទដែលគេផលិតណាអូខេអញ្ចឹងរាប់ថា the goods are produced at our factory in Scotland បាទបកប្រែថាម៉េចទៅបកប្រែថាទំនិញត្រូវបានផលិតនៅក្នុងរោងចក្ររបស់យើងនៅក្នុងប្រទេស Scotland អូខេ 53 I'm looking for to cut the string string បកប្រែថាខ្សែបងប្អូន string ខ្សែហ្នឹងមិនខ្សែពួរខ្សែអីណាបាទសម្រាប់លើខ្សែតូចៗសម្រាប់ចងកាដូបាទចងកាដូគុកកំណើតចងកាដូអីហ្នឹងទេណាបើមិន B ក៏ A ដែរចឹងហ៎បាទ A ហ្នឹងក៏ខុសដែរបាទខុសពីបាទបាទ D ច្រឡំអូខេហើយខ្ញុំយល់កន្លែងហ្នឹងតិចមិនយក D កន្លែងហ្នឹងអញ្ចឹងសួរថាមេថាទ្វារផ្ទះយើងស្គាល់ទេយើងស្គាល់អត់ទ្វារឬក៏កណ្ដឹងទ្វារ doorbell ហ្នឹងប្រើថាកណ្ដឹងទ្វារអញ្ចឹងនៅផ្ទះយើងស្គាល់ហើយបើយើងដាក់ដឹកហ្នឹងអូខេអញ្ចឹងកាលណាយើងប្រើដឹកឬក៏ earn គឺសំដៅទៅលើការពោលលើកទី1ឬក៏និយាយលើកទី1ដែលធ្វើឲ្យអ្នកស្ដាប់ហ្នឹងអត់ដឹងថាយើងនិយាយនាមមួយណាទេតែបើសិនជាយើងនិយាយពោលលើកទី2ឡើងទៅឬក៏នាមហ្នឹងមានន័យថាគេលើកឡើងម្ដងហើយគេនិយាយលើកទី2មានថាគឺជាព័ត៌មានចាស់ដូច្នេះហើយគឺយើងប្រើដឹកឃើញទេព្រោះចុះកណ្ដឹងទ្វារនៅផ្ទះយើងមិនដឹងថានៅមុខផ្ទះនៅក្រោយផ្ទះដាក់នៅកន្លែងណាដល់នេះចឹងអូខេតាបន្តតិច I was watching TV at home when suddenly the doorbell rang ណាខ្ញុំកំពុងបានងូតទឹកនៅផ្ទះហើយរំពេចនោះ suddenly ណារំពេចនោះឬក៏ភ្លាមនោះកណ្ដឹងទ្វារបានរោអូខេអញ្ចឹងអ្វីដែលសំខាន់
សំដៅទៅលើunder អ្វីមួយដែលច្បាស់និងមិនច្បាស់នៅក្នុងចំណុចហ្នឹងណាអូខេតោះ55បាទ 55 I've always like it Chinese food or China some food or China the Chinese food មួយណា A នេះមិនបានត្រូវ A សួរដាក់ A ត្រូវអាហ្នឹងមូលហេតុអីគេបានដាក់អាហ្នឹងត្រូវ ពេលហ្នឹងឃើញគេចំណាំនិយាយ Chinese food មានណានិយាយ food តែពីច្រើនយើងចាំហ្មងមែនទេអូខេអញ្ចឹងអាហ្នឹងពេលផលត្រឹម article មួយដែរបាទខ្ញុំបញ្ជាក់តិចពេលផល article មួយដែរបើសិនជាពេលផលត្រឹមនៅពីមុខបាទឈ្មោះដូចឈ្មោះប្រទេសបាទដូចជាឈ្មោះម្ហូបអាហារយើងអត់ត្រូវការដាក់ article ឲ្យទាំងអស់ដាក់អីអត់ដាក់ទាំងអស់ណាតែយើងដាក់ថា Chinese food ខ្មែរ food អីចឹងដែរ Japanese food ចឹងទៅ I've always liked Chinese food បាទខ្ញុំតែចូលចិត្តអាហារចិនអូខេ correct ហើយ okay 56 in England most children go at the age of 5ខ្ញុំថាហ្នឹងសួរជាងគេដែរបើយ៉ាងថា go to school ចា good job អូប្រកែមែន Okay go to school at the age of 5បាទគេថានៅក្នុងទាំងលេពីច្រើនក្មេងចូលរៀននៅអាយុ5ឆ្នាំបាទខុសពីខាងអាស៊ីព្រោះយើងមែនទេអាស៊ីព្រោះយើងនៅចូលរៀននៅ6ឆ្នាំ5ឆ្នាំបើចូលរៀននៅមត្តេយ្យណា Okay 57 we went had a holiday for times Okay តោះមួយណាអញ្ចឹងមួយណា Sí ចា See such a long time អញ្ចឹងធ្លាប់មើលនៅគ្រូ Fancy មែនគាត់បរៀនកន្លែងហ្នឹងមែនហ្នឹងហើយសួរគាត់ធ្លាប់បរៀនកន្លែងហ្នឹងមែនធ្លាប់អូវ៉ាគ្រូ Fancy បរៀនត្រូវទេកូនសិស្សគ្រូ Fancy អូខេ Fancy ដល់អ្នកគ្រូថៃបាទOkay such a long time បាទរយៈពេលយូរហើយ such ហ្នឹងពីច្រើនកាលណាយើងបកប្រែថាអញ្ចឹងបែបហ្នឹងអញ្ចឹងណាបាទវាមានទម្រង់ការប្រភេទច្រើនទៀតកន្លែងហ្នឹងណា Okay 58 our friends have a house in បាទ in គេចាស់អស់នេះ in គេD ចា Yeah ចម្លើយ D West of England ខ្ញុំយក C បាទចម្លើយដែលអាចត្រូវចម្លើយអាចត្រូវមាននិយាយទៅអាចត្រូវច្រើនសឹងថាទៅវាប្រហែលគ្នាចម្លើយហ្នឹងប៉ុន្តែសួរថាយក the best ហើយត្រូវការមានការបញ្យល់ទៀតថាហេតុអីបានយកហ្នឹងអាហ្នឹងណាតោះចេះបញ្យល់បើសិនជាយើងប្រើ the West London the West London តែជាអត់ទៅមាន West of London ដែលតំណងត្រូវមួយទៀត West London វាអាចតំណងទៅពីរនេះហើយអូខេយកមួយណា C និង D C Yeah the correct answer is C Okay ចានឹងបកថា West London ហ្នឹងមានន័យថាភាគខាងលិចទីក្រុងឡុងបាទឥឡូវខ្ញុំបកប្រែឲ្យគេថា Our friends have a house in West London បាទមិត្តភ័ក្តិរបស់យើងមានផ្ទះមួយនៅភាគខាងលិចទីក្រុងឡុងអញ្ចឹងកាលណាយើងដាក់ពាក្យថា West London នេះបាទភាគខាងលិចទីក្រុងឡុងនេះមិនសំដៅទៅលើថាវាភាគខាងលិចហ្នឹងបែបលក្ខណៈក្បែរផ្ទះណាឬក៏នៅមួយប្លុកណាប្លុក1ប្លុក2ប្លុក3គឺគេអត់ខ្វល់ដឹងតែភាគខាងលិចតោះនេះណាតែបើសិនជាដាក់ the West of London ឬក៏ដាក់ថា the West London អាហ្នឹងគឺសំដៅទៅលើ specific មក specific មិនតែជាក់លាក់មកជាក់លាក់មិនព្រោះថានៅខាងលិចទីក្រុងឡុងហ្នឹងនៅជាប់ផ្ទះម៉ាឡែនបាទហ្នឹងហើយវាច្បាស់អញ្ចឹងតោះណាបាទអញ្ចឹងកាលណាដាក់ the West London នេះលក្ខណៈបែបលក្ខណៈ general ទូទៅតន់
Ano nè? con chào Oh, sorry. This might sound a lot of all extra. Và chấm phép quan từ năng của này. Okay. 59. It's so boring here. Nothing ever happens in place. Bạn đang nhung kết hợp số trên kia đấy. đi trời Dạ. Đi. Đi chứ này. đi Gì đấy. Mà đi. Okay, this place. Yeah, correct. Okay, không thể ấy. Okay, chúng ta vì đôi chữ của ở control nơi này boring control và absorb rồi có control thì có boring nữa. Nothing ever happens in this place và admin nothing. Đã admin ở ngoài đời club ban cả lớn nơi tí cái lại như sau và admin này club cả lớn nơi chuyện cái admin caประกวดอีมวย admin ca ประกวดคอนเสิร์ตอีกับกลุ่มดนตรีนี่นั่งจังนั้นนะ bởi ngặt ở trong dây chân. Okay. 60. Is that my key or is it a? Giờ bơ mình xí rồi đi. Mình xí là đi nè. Giờ đi. À. Được mùi nè. Đi. Đi. Oh, is it? Okay, correct. Chẳng đi. Okay, tới. Anh đi ní. Yours mình bên ai hết rồi nè. Anh đang chạy kìa. Mấy gió mình ấy. Bởi gió chỉ tôi tới bên chạy. Chắc là gió mình ấy hết. Cái ta chia possessive pronoun. Sau phần nếm cầm sật đó nè. Sau phần nếm cầm sật. Chắc is that my key or is it yours? Okay, toán không nè. Okay. Baca, baca. Lấy chim sông chọc sông học sắp nó sẵn đó. Nào, sẽ lấy tâm trô này. Và lấy nhóm sông chọc sông học sẵn đó. Rồi, nơi ngày sáng cái dân bà to khi học sông môi tới.